សួស្តីបងប្អូនថ្ងៃនេះខ្ញុំបង្ហាញពីវិធីកែអំភ្លីបាសវលីនេះនេះបាសវលីនេះគាត់វាយខ្សោយទី1ទី2គាត់ដាក់ប្លាត់ច្រើនអត់កើតអញ្ចឹងអ្វីដែលគាត់ចង់បានគឺគាត់កែណាបងប្អូនកែអំភ្លីនេះឲ្យវាយឧបល័អេគុយ4អេគុយ4គ្រាប់ solo 4គ្រាប់មួយទឹកកន្លះហ្នឹងបងប្អូនហើយនឹង sub 3ទឹកអីបានមួយគ្រាប់អីដែរណាបងប្អូនឬក៏2គ្រាប់អញ្ចឹងការកែនេះគឺយើងមើលដុំភ្លើងទី1អញ្ចឹងដុំភ្លើងនេះរៀងស្ទើរតិចណាបងប្អូនស្ទើរមែនតើមិនស្ទើរតិចទេណាតទី1ត្រូវដូរដុំភ្លើងឲ្យធំតិចបានទៅរួយទី1ទី2ការកែគឺយើងប្រើអំភ្លីតូចតូចប៉ុណ្ណេះអានេះ120វ៉ាត់គុណ2បងប្អូននេះ120វ៉ាត់គុណ2វាចេញពីច្រកអញ្ចឹងមួយច្រកនេះដាក់បាន2ឧបលតូចតូចមួយទឹកកន្លះឯងបាន2អានេះមួយទឹកកន្លះ2ទៀត4អញ្ចឹងមកប្រទេសនេះវាយបាន4គ្រាប់ហើយសម្រាប់ solo ហើយមកប្រទេសនេះសម្រាប់វាយ4គ្រាប់ទៀតសម្រាប់អេគុយណាមុនអញ្ចឹងដាច់ដライពីគ្នាអញ្ចឹង sub នេះខ្ញុំយក1000វ៉ាត់នេះសម្រាប់វាយ sub អញ្ចឹង1000វ៉ាត់នេះបើវាយ sub ត្រូវមានកង់ដង់នេះណាបងកង់ដង់យកភ្លើងពីណានេះពីដុំភ្លើងប៉ុន្តែដុំភ្លើងប្រហែលជាត្រូវការកែខ្លះបន្តិចតួចទៀតណាបងថ្ងៃអញ្ចឹងយើងត្រូវដាក់តាណាអញ្ចឹងទីតាំងដាក់យើងកែយើងទៅចេះដឹងថាគូកែដាក់ទីតាំងតាណាតាណីណាអញ្ចឹងទីតាំងមានតាណាហេអញ្ចឹងខ្ញុំត្រូវពុតដែកដាក់តានេះអញ្ចឹងខ្ញុំធ្វើដែកមកប្រទេសនេះបងណាយើងត្រូវធ្វើនេះខ្ញុំពុតឲ្យហើយទៅប្រទេសមកពុតមកខ្ញុំដាក់ភ្ជាប់បែបនេះបងណានេះដាក់ភ្ជាប់បែបនេះឃើញទេអញ្ចឹងដាក់ភ្ជាប់បែបនេះខ្ញុំចាប់ខ្ចៅឲ្យរឹងទៅខ្ញុំត្រូវចាប់នេះអានេះ class D ខ្ញុំដាក់បែបនេះ class D នេះហើយកន្លែងនេះគឺខ្ញុំដាក់កង់ដង់នេះបងណាហើយកន្លែងនេះគឺខ្ញុំដាក់ class D តូចនេះ អានេះខ្ញុំដាក់ class D តូចនេះឃើញទេបងប្អូនណាអញ្ចឹងអាកន្លែងនេះគឺខ្ញុំដាក់ប្រហែលជាដាក់ភ្លើងខ្លះបងប្អូនណាដាក់ភ្លើងឬក៏យ៉ាងម៉េចដើម្បីឲ្យវាដំណើរការបានណាអានេះយើងដាក់អញ្ចេះក៏បានតាមចិត្តទេនេះយើងនិយាយទៅយើងរៀបទីតាំងបានហើយគឺយើងអាចដាក់គ្រឿងបានបងប្អូនអូខេអញ្ចឹងមួយឈុតវាប្រហែលជាដំណើរការបែបនេះណានេះហើយដុំភ្លើងនេះប្រហែលជាអាចស្រេធំជាងនឹងតិចអានេះគំនិតខ្ញុំទេណាបងប្អូនហ្នឹងហើយ អញ្ចឹងអ្វីគឺរក្សាដដែលទាំងអស់គេគឺអត់ដូរអីទេយើងអត់កែប្រែអត់ប៉ះពាល់ទេយើងប៉ះពាល់តែដុំភ្លើងមកកងដង់នេះថ្មីភ្លើងថ្មីដើម្បីចិញ្ចឹម class D នេះហើយប្រេនេះគឺប្រហែលជាខ្ញុំរកប្រេថ្មីសម្រាប់ដាក់ចិញ្ចឹមវាព្រោះអានេះស៊ីតិចតិចទេស៊ី12វ៉ុលទៅ24វ៉ុលអញ្ចឹងវារត់បានតែកន្លះមួយខាង2មួយខាង2វា4អានេះ4គ្រាប់អានេះ4គ្រាប់ខ្ញុំអង្គុយ4ខ្ញុំ solo 4គ្រាប់អញ្ចឹងដំណើរការវាគឺមានប៉ុណ្្នឹងបងប្អូនអញ្ចឹងយើងគ្រាន់តែដាក់ប៉ុណ្ណេះយើងអាចដឹងហើយថា រៀបទៅវាបានមួយឈុតបែបហ្នឹងហ្នឹងបងអរគុណច្រើនហ្នឹងបងត្រូវការអាចកំងបានហ្នឹងបងធ្វើអីអញ្ចឹងការគិតទេអានេះការគិតផងខ្ញុំណាខ្ញុំត្រូវកាត់ដែកដើម្បីដាក់អីឲ្យវាសមរម្យឲ្យវាស្អាតតិចណាបងអូខេអរគុណច្រើនបងណាត្រូវការកែអាចកំងបានអាចផ្ញើមកបានកែដាក់សាប់សុតខ្លាំងប៉ុណ្ណាក៏បានដែរណាបងប៉ុន្តែតកតងនឹងគ្រឿងយើងត្រូវការដូរអីខ្លះបងប្អូនឃើញណា គឺដុំភ្លើងនេះសម្រាប់ចាំវាតែបើយើងថែមអានេះគឺតើប្រហែលជាអាចកែដុំភ្លើងតិចតួចដើម្បីតម្លើងឲ្យត្រូវបាត់វាអរគុណច្រើន។